ម្នាក់បានដឹកសាច់ពីថងនៅជាដែនកម្ពុជាប៉ូលីសគយបានត្រួតពិនិត្យថងនោះគ្រប់ពេលដែលផ្ទុកទៅដោយខ្សាច់ប៉ូលីសគយគាត់ជឿជាក់ថាបុរសនោះច្បាស់ជារត់ពន្ធអ្វីមួយតើវាជាអ្វីឲ្យប៉ិតប្រកបដោយគ្មានអ្វីគួរឲ្យកត់សម្គាល់ក៏បុរសនោះអាចឆ្លងកាត់ទល់ដែនបានដោយគ្មានឧបសគ្គតើគាត់រត់ពន្ធអ្វីពេលវេលារបស់អ្នកចាប់ផ្ដើមហើយវាបង្កើតឡើងដើម្បីទាក់ទាញឲ្យឃើញជាបុគ្គលបង្ហាញឲ្យប៉ូលីសគយចាប់អារម្មណ៍តែទៅលើថងនៃខ្សែនោះធៀបបាត់គាត់រត់ពុនកង់កុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា